ខ្ញុំដូចជារឿងថាខឹងក៏ខឹងប៉ុន្តែខ្ញុំអាណិតច្រើនជាងខ្ញុំគិតថាមនុស្សនេះល្ងងណាស់ព្រោះតែអត់មានសមត្ថភាពក្នុងការរកក៏សុខចិត្តធ្វើទង្វើមួយដែលអត់ថ្លៃថ្នូរដើម្បីបានរបស់ហ្នឹងដល់អញ្ចឹងចិត្តខ្ញុំខ្ញុំអភ័យខ្ញុំខ្ញុំខ្ញុំអភ័យច្រើនមានពេលខ្លះអ្នកដែលគេស្គាល់ខ្ញុំគេនិយាយថាបើសិនជាគេជាខ្ញុំគេឲ្យមនុស្សនឹងរួចខ្លួនទេអត់មានណាមកកេងប្រវ័ញ្ចគេបានប៉ះរបស់គេបានទេតែខ្ញុំអត់ទេខ្ញុំចោលខ្ញុំគិតថាវាអត់ច្រើនទេសម្រាប់ខ្ញុំប៉ុណ្ណឹងហើយខ្ញុំចាត់ទុកថាខ្ញុំបោះរឿងហ្នឹងចោលខ្ញុំទៅទៀតខ្ញុំទៅទៀតព្រោះខ្ញុំគិតថានៅក្នុងជីវិតរបស់យើងមានមនុស្សល្អច្រើនពេលខ្លះមនុស្សដែលល្អមិនមែនថាតតបងប្អូនយើងម៉ែឪយើងសាច់ឈាមយើងទេជួនកាលនៅក្នុងផ្ទះហ្នឹងគេអត់ខ្វល់ពីយើងទៅជាអ្នកដតីអ្នកខាងក្រៅគេយល់ពីយើងទៀតអានេះខ្ញុំនិយាយក្នុងលក្ខខណ្ឌខ្លះខ្ញុំអត់និយាយទាំងអស់ហ៎ពេលខ្លះគឺវាអញ្ចឹងចិត្តយើងត្រូវគិតថាចេះបងប្អូនពិតប្រាកដរបស់យើងគឺមាននៅគ្រប់ទីកន្លែងសំខាន់ចាប់ដើមពីខ្លួនយើងលើងល្អទៅយើងធ្វើល្អទៅយើងកុំកេងប្រវ័ញ្ចគេយើងកុំខកគេណាយើងកុំបោកប្រាក់គេកុំព្រឹកសាររបស់ភាសាលុយប៉ុណ្្នឹងយើងទៅធ្វើទង្វើមួយអត់ថ្លៃថ្នូរចឹងបានខ្ញុំតែងនិយាយពាក្យថាមនុស្សយើងត្រូវហ៊ានយកទទួលអាពាក្យអាក្រក់អាក្រក់នេះដាក់ចូលខ្លួនឲ្យបានមើលថាទង្វើនឹងវាថោកទាបត្រូវហ៊ានប្រាប់ខ្លួនឯងថាហ្នឹងវាថោកទាបបើយើងខ្លាចថាខ្ញុំណាជេរខ្ញុំថោកទាបមកពេលគេជេរយើងថោកទាបយើងគិតមកយើងថោកទាបមែនអត់ពេលខ្លះយើងថោកទាបមែនតែបើយើងអត់ដៀលខ្លួនយើងថាយើងថោកទាបយើងនៅតែធ្វើទង្វើនឹងដដែលដែរគេថាយើងអត់ខុសទេតែបើយើងអត់ចង់មកវិធានណាក៏ក៏ធ្វើអីយើងអត់កើតដែរ។